បាទ ខ្ញុំបាទសានបន្ទឿន សូមលំអរកាយគោរពអាដាមលោកជំទាវ អស់លោកស្រីអ្នកនាងកញ្ញា ពិសេសគឺបងប្អូនដែលនិយមប្រើប្រាស់នៅបណ្ដាញសង្គម Facebook។ កាលនេះចង់និយាយពីប្រធានបទមួយ ប្រធានបទនេះចង់និយាយពីរឿងតើខ្នងផែងវណ្ណៈហើយនឹងខ្នងសវណ្ណធីនឹងខាងណាក្រាស់ជាងណា។ ប្រធានបទចូលដល់ប្រធានបទក៏ដោយ កាត់ចង់ដឹងថាតើខ្នងលោកផែងវណ្ណៈនិងខ្នងសវណ្ណធីនឹងអ្នកណាធំជាង? បាទ ឥឡូវយើងដឹងថាប៉ះគ្នាហើយបងប្អូន ហើយសូមបងប្អូនជួយ share មួយ សូមបងប្អូន share ម្នាក់មួយបានអត់? ជួយ share ម្នាក់មួយ ម្នាក់មួយមើល share ម្នាក់មួយ ម្នាក់មួយ ម្នាក់មួយ។ រឿងអត់តន់ចប់ទេ share ម្នាក់មួយ ចែករំលែកគ្នា ហើយបងប្អូនកម្រឃើញសាមធឿនស្លៀកពាក់អាវគេហៅថាឯកដ្ឋានអញ្ចឹងណា។ បាទ អរគុណដល់បងប្អូនខេនវិសាល អ share ម្នាក់មួយសិន ម្នាក់មួយ ម្នាក់មួយ 41 41 100នាក់ហ្នឹង share ទៅបានម្នាក់មួយបងប្អូន។ បាទ អរគុណដល់អូនវាសនា។ បាទ share ម្នាក់មួយ ម្នាក់មួយ។ អរគុណដល់អាឡុង Cambodia like អរគុណដល់ជ័យសិទ្ធជាថា សុស្ដី។ បាទ share ម្នាក់មួយ ម្នាក់មួយ ហើយខ្ញុំជាតាមដានរឿងហ្នឹង មនុស្សខ្ញុំជួយចិត្តហើយ តែរឿងខ្លាំងប៉ះខ្លាំងខ្ញុំជួយចិត្តដែរ អញ្ចឹងបានចង់ដឹងថាតើខ្នងលោកផែងវណ្ណៈហើយនឹងខ្នងសវណ្ណធីហ្នឹង ខ្នងអាណាធំជាងពីរនាក់ហ្នឹង? បាទ សួស្តីដុល្លារ អរគុណដល់បងអូនចិនចិននេះ ទីនទីន សួស្តី។ បាទ អរគុណ។ មើល ខ្ញុំសូមសួរបងប្អូនតិច សូមសួរបងប្អូន និយាយកាត់ខ្លីៗ បើកុំនិយាយតប៉ែវិញឆ្ងាយពេក។ បងប្អូនណាខ្លះគ្រប់គ្រងសវណ្ណធី លើកដៃ។ បាទ បងប្អូនណាខ្លះគ្រប់គ្រងសវណ្ណធី អានទឹកសវណ្ណធី អាបងអូនសវណ្ណធីរបស់អឺ TV Facebook គឺជាអ្នកកសែល្បីម្នាក់ ក្រាន់បើដែរ រៀងក្រាន់បើជាងមុនតិចដែរ ល្បីដែរ។ អាបងប្អូនណាគ្រប់គ្រងសវណ្ណធី សូមដាក់អក្សររដ្ឋី រដ្ឋី។ អ្នកណាជា idol របស់សវណ្ណធី? បាទ បងប្អូន អរគុណណា។ អអូខេ មួយវាសនាគ្រប់ត្រូលសវណ្ណធី អគ្រប់ត្រូលផែងវណ្ណៈ អខ្ញុំបានដាក់ផង រដ្ឋីឬផែងវណ្ណៈ រដ្ឋីឬផែងវណ្ណៈ អរដ្ឋីផែងវណ្ណៈ អរដ្ឋីគេនោះចៅនោះចៅសវណ្ណណូ បាទ អរដ្ឋី idol អអ្នកណាជួយចិត្តផែងវណ្ណៈ ដាក់មកបងប្អូន មកគេឲ្យបើកវេទិកាហើយ បើកវេទិកា។ បាទ អូរដ្ឋី អរដ្ឋីគ្រប់ត្រូលបងលោកពូផែងវណ្ណៈ អបងផានឈូកស លោកផែងវណ្ណៈ ផែងវណ្ណៈ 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 អូគ្រប់ត្រូលសាមធឿនមួយ។ រឿងខ្ញុំទុកប្រធានបទសិនបងប្អូន។ អលោកផែងវណ្ណៈ អផែងវណ្ណៈ តិនតិនគ្រប់ត្រូលផែងវណ្ណៈ អរដ្ឋីសានមុនធឿន ហេរឿងសានធឿន ខ្ញុំថាគ្រប់ត្រូល ខ្ញុំឲ្យតែពីរហ្នឹងសិន ខ្ញុំចង់ដឹងអ្នកគ្រប់ត្រូលសន្ទុះនេះ។ វេទិកាដែលបងប្អូនត្រូវតែមានកិត្តិយស ដែលសាមធឿនពាក់មួកនេះ វាត្រូវគម្រប់ខួបមួយឆ្នាំដែលសាមធឿនមកពីគ្រោះថ្នាក់ចរាចរណ៍នៅត្រែងតែយើង ហើយគឺគេចាប់គឹមសុកដាក់គុក ហើយខ្ញុំពាក់ឈុតហ្នឹង។ ភ័យមណៈកុសលគ្រប់ត្រូ ABC ឥឡូវខ្ញុំសូមប្រធានបទគ្រប់ត្រូ 2 អ្នកណាជា idol របស់សវណ្ណធីគ្រប់ត្រូសវណ្ណធី អ្នកណាគ្រប់ត្រូភ័យមណៈ អានេះជាវេទិការបស់បងប្អូននេះ។ បងភ័យវណ្ណៈសេង បងភ័យវណ្ណៈ ខេមថាវង ឥឡូវបងមិនតណា បងវាអត់សូវចូលសាច់រឿងនឹងទេ បងជាអ្នកសួរបងប្អូនសិន។ បាទ អរគុណណាស់ដែលបានគ្រប់គ្រងខ្ញុំ ស៊ីមតារា អរគុណ រស់សេរីរិទ្ធរិទ្ធី អ្នកណាដែលគ្រប់គ្រងបងប្អូន ហើយខ្ញុំបើកវេទិកាបងប្អូនបានបញ្ចេញមតិយោបល់។ បាទ រិទ្ធីបូរាតារិទ្ធី លីកុសលផែងវណ្ណៈ លីណាវណ្ណៈ គឹមលី ក៏មានគ្រប់គ្រងដល់សវណ្ណធី ធីសវណ្ណ គ្រប់គ្រងបងសវណ្ណធី រវាងលោកសវណ្ណធីនិងផែងវណ្ណៈ ឯណាគ្រប់គ្រងជាង? រិទ្ធី ច្បាស់ទេបងប្អូន? ឮច្បាស់ទេ? បាទ ឮច្បាស់។ ផែងវណ្ណៈរិទ្ធី បងផែងវណ្ណៈ 100% ក្មេងកព្រា រិទ្ធី រិទ្ធី បងផែងវណ្ណៈ ទឹកចិត្តឪពុក។ បាទ ផែងវណ្ណៈ មុនសុខា ផែងវណ្ណៈ សវណ្ណធីរិទ្ធី បងផែងវណ្ណៈ តារាផែងវណ្ណៈ ផែងវណ្ណៈ។ បាទ បងប្អូនមកខមមិនមកបងប្អូន។ បាទ គឹមលីតែខុសទាំងពីរ។ បាទ គ្រប់ត្រូលបងផែងវណ្ណៈ ហើយនឹងបងសានមន្ទឿន ថាបងអត់ចូលប្រធានបទហ្នឹងទេលោកប្អូន អរគុណហើយ។ បងដឹងតែអ្នកល្បីជាងគេហើយ បងល្បីជាងរិទ្ធី ល្បីជាងផែងវណ្ណៈ ល្បីហើយបងដឹងណា ខ្ញុំស្គាល់បង ប៉ុន្តែអ្នកដែលមិនតល្បីហ្នឹង យើងលើកគេឲ្យល្បី។ បាទ ផែងវណ្ណៈរិទ្ធី គ្រប់ត្រូលរិទ្ធី រិទ្ធី។ បាទ បងប្អូនកុំភ្លេចសៀផង បងផែងវណ្ណៈ ទឹកចិត្តឪពុក។ បាទ ហើយគ្រប់ត្រូលកែវរំចង់ អាអូនអត់ទេ កែវរំចង់ប្រធានបទកីឡាបដាល់ណា អីអារបល់យកអាប្រពៅ គ្រប់ត្រូលលោកចាងវាង លោកផែងវណ្ណៈ សុកវិចិត្រហើយ។ បាទ បើគ្រប់ត្រូលឲ្យខ្មែរស្រឡាញ់គ្នាចេះទៅចូលចិត្ត។ បាទ ផែងវណ្ណៈ ផែងវណ្ណៈ ខឹមឌីម៉ាទេ អាបងអូន ខឹមឌីម៉ានឹងប្រធានបទផ្សេងណា ប្រពៅវាសនា ខឹមឌីម៉ានឹងកីឡាករតា អេបថងកីឡាករ កែរំចង់កីឡាករតា និយាយពីប្រធានបទរឿងលោកផែងវណ្ណៈហើយនឹងសវណ្ណធី ណាខ្នងធំជាង ហើយបងប្អូនណាគ្រប់ត្រូលជាង? បាទ រិទ្ធី រិទ្ធី សេនប៊ុនថេន ថាសេនប៊ុនថេនកីឡាបដាល់ទេ។ បាទ ឆនសវណ្ណរាជ តារាចម្រៀងទេ អាបងអូន អាបងអូនកុំដុតពេកមើល អាបងអូន ឆនមកនេះតារាចម្រៀងតា។ បាទ គ្រប់ត្រូលរំដួលវត្តភ្នំ ធានបត់ចូលប្រធានបត់ខុស ជាងលៀប ជាងលៀបគ្រប់ត្រូល ABC ខាងនេះគឹមលីគ្រប់ត្រូលសង្គ្រោះជាតិ។ អេឥឡូវបងប្អូនកុំឲ្យខូចប្រធានបទមើល ខ្ញុំសុំសួរបងប្អូនប្រហែលជាខ្ទង់ 10 នាទី បងប្អូនបញ្ចេញមតិមកឲ្យ សុំ share ម្នាក់មួយម្នាក់មួយផង តើរវាងលោកផែងវណ្ណៈនិងសវណ្ណធីនឹង តើអ្នកណាខ្នងធំជាង អ្នកណាក៏លោធ្ងន់ជាងប៉ះគ្នា? ខ្ញុំជាចង់ដឹង ធម្មតារឿងក្តៅ អានោះព័ត៌មានក្តៅហើយ។ បាទ កុំតណាលើកដាច់ សុំពេលទីសិនបងប្អូន បងប្អូនជួយអឺខមមិនមក ឆដាពិសិដ្ឋគ្រប់ត្រូលសវណ្ណធីឬក៏ផែងវណ្ណៈ? បាទ គ្រប់ត្រូលលោកផែងវណ្ណៈ ឈុកស។ បាទ បងប្អូនសូមមេត្តាខមមិនទៀត support idol ឆដា អរគុណច្រើនទៀត សម្បត្តិជាងឡានកំតនណាល្អ គ្រប់ត្រូលរិទ្ធី រិទ្ធី។ បងប្អូនសុំពេលតែ 10 នាទីទៀតទេ ដល់ម៉ោងកម្មវិធីយើងឥឡូវ។ បាទ អ្នកវិភាគ ABC អរគុណបង។ គ្រប់ត្រូលបងចយចយតារាកំ pl ែងអេងផល្លាបងធឿនអរគុណបាទសូមបងប្អូនគ្រប់ត្រូលអគ្រប់ត្រូលលោកផៃវណ្ណៈអគ្រប់ត្រូលរដ្ឋីអឺនេះកុយថានេះកុយតារាកំ pl ែងទេលោកប្អូនប្រធានបទថ្ងៃនេះយើងនិយាយអំពីតើអឺលោកផែងវណ្ណៈហើយនឹងលោកអន្តិតសវណ្ណធីនឹងអ្នកណាខ្នងធំជាងហើយអ្នកណាខ្សែក្រាស់ជាងក្រាស់គេស្ដើងយើងយើងដាក់ប្រធានបទអឺរដ្ឋីអឺរដ្ឋីអរដ្ឋីអូមាសរដ្ឋីអត់ទេមាសរដ្ឋីអត់មានចូលមកប្រធានបទមួយផែងវណ្ណៈទេអត់មានប្រធានបទជាមួយនឹងសវណ្ណធីទេលោកប្អូននិយាយពីប្រធានបទគេកំពុងតែផ្ទុះបងបាទលោកផែងវណ្ណៈអអីទៀតអរដ្ឋីអផែងវណ្ណៈផែងវណ្ណៈអមានទេបងប្អូនអ្នកមើលរហូតដល់200អ្នកជាងបងប្អូនអរគុណបងប្អូននៅសល់ពេលតែ5នាទីទៀតទេបងប្អូនអរដ្ឋីអ្នកណាបាទគ្រប់ត្រូលលោកផែងវណ្ណៈបងលុចបាទលោកផែងវណ្ណៈបាទគ្រប់ត្រូលបាទអ្នកណាថាមិនឈ្នះផែងវណ្ណៈទេអូលោកផែងវណ្ណៈច័ន្ទវឌ្ឍនាការអាបងនឹងអ្នកខ្សែប្រយុទ្ធអ្នកចម្បាំងអង្គរខ្សែប្រយុទ្ធណាគ្រប់ត្រូលហើយគ្រប់ត្រូលបងប្អូនប្រធានបទលោកផែងវណ្ណៈយើងចង់ដឹងថាតើលោកផែងវណ្ណៈនិងសវណ្ណធីនឹងអ្នកណាខ្នងធំជាងហើយក្រាស់ជាងបាទគ្រប់ត្រូលសវណ្ណធីនៅពេល5នាទីទៀតទេបងប្អូន5នាទីទៀតដើម្បីបើកវេទិកាហើយចាំខ្ញុំនិយាយតាមក្រោយផែងវណ្ណៈផែងវណ្ណៈសវណ្ណធីរដ្ឋីលោកផែងវណ្ណៈអឡាយវាសនាលោកផែងវណ្ណៈខ្នងធំជាងអខ្មែរគឹមលីកំតាន់អាបងអូនសំឡាញ់រដ្ឋីយើងមើលសន្ទុះអ្នកមើលបន្តិចបងប្អូនសូមជួយ share ទៀតបងប្អូនសូម share ម្នាក់មួយទៀតឲ្យបានត្រឹមឃើញត្រឹម400នាក់ណាបងប្អូនបាទលោកផែងវណ្ណៈសារឿនហៅអកាសបដលបាទច័ន្ទវឌ្ឍនាការអត់ទេអាបងអូនច័ន្ទវឌ្ឍនាការអ្នកនេះតាអ្នកគាត់ស្លូតបូតទេគាត់អ្នកបាល់ទាត់តាខ្សែប្រយុទ្ធបាទបងប្អូនសូមមេត្តាទេសល់4នាទីទេបងប្អូនថ្ងៃនេះថ្ងៃអាទិត្យផងបងប្អូនលោកផែងវណ្ណៈបាទអលោកកឹមសុខាកុំយកគាត់មកលេងសើចបងប្អូនលីយ៉ុងជេបងប្អូនព្រៀបសវត្តគេផ្សេងទេបងប្អូនបងស្បោះសុំប្រធានបទខ្វះ3នាទីទៀតបងប្អូន3នាទីទៀតយើងចង់ដឹងមតិនៃការគ្រប់គ្រងហើយកម្រថាអ្នកមើលរហូតដល់200អ្នកជាងបងប្អូននៅសារ Facebook សុំ share ម្នាក់មួយផង share ម្នាក់មួយជួយ share ម្នាក់មួយផងហើយបងប្អូនកម្រឃើញខ្ញុំពាក់អាវឈុតអញ្ចឹងកម្រណាបងប្អូននៅជាមួយឆ្នាំទេបានឃើញបងពាក់សានមន្ធានពាក់អញ្ចឹងម្ដងពាក់មួកនេះកម្រពាក់ហើយតែពាក់មួកហ្នឹងចេញច្បាំងហើយគ្រប់ត្រូលកែមលីបាទដឹងហើយប៉ុន្តែយើងនិយាយពីប្រធានបទលោកមានបញ្ហារវាងសវណ្ណធីហើយនិងផែងវណ្ណៈហើយប្រធានបទសួរថាតើខ្នងសវណ្ណធីហើយនឹងខ្នងលោកផែងវណ្ណៈហ្នឹងអ្នកណាធំជាងអ្នកណាក្រាស់ជាងណាពីនឹងណាក្រាស់គេស្ដើងយើងអ្នកណាក្រាស់អ្នកណាស្ដើងបាទបាទអរគុណបងប្អូនឥឡូវយើងចូលដល់ខ្ញុំវិភាគបន្តិចខ្ញុំវិភាគបន្តិចឥឡូវរឿងវាចេះតែក្តៅទៅហើយបងប្អូនបាទឥឡូវអ្នកមើលរហូតដល់270នាក់ហើយសូមបងប្អូនជួយ share ឲ្យបានត្រឹម300នាក់មកពីព្រោះកម្រឃើញលោកចាងបាងពាក់មួកអាស៊ានណាកាលណាយើងនិយាយចឹងអាស៊ានណាបងប្អូនណាមួកអាស៊ានអឺរ៉ុបណាកម្របានឃើញមួកនេះណាហើយបងប្អូនឃើញមួកនេះក្នុងឱកាសបុណ្យចូលឆ្នាំចិននេះគឺថាគ្រាន់តែមើលមួកនេះគឺហេងបណ្ដោយ គឺហេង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 មកងាយបានមើលទេបងប្អូនយូរយូរខ្ញុំពាក់ម្ដងទេបាទអរគុណលោកខាន់សវណ្ណនិយាយទេនិយាយខាន់សវណ្ណខាន់សវណ្ណនឹកសាមញ្ញសាមញ្ញហ្នឹងគាត់គ្រប់ត្រូលបងរទ្ធីគ្រប់ត្រូលលោកផែងវណ្ណៈហើយបងប្អូនកុំតាន់អានិយាយពីគ្រប់ត្រូលលោកសានមុនធឿនព្រោះសានមុនធឿនល្បីហើយគេស្គាល់ហើយអ្នកដែលចង់ល្បីយើងបាទអរគុណឥឡូវបងប្អូនឲ្យគ្រប់300នាក់សិនបងប្អូនទៅ266នាក់សេរីបានគ្រប់300នាក់បងប្អូនបាទ TV Facebook បាទអរគុណដល់វាសនាប៉ោយប៉ែតបាទអរគុណអូឡើងដល់277នាក់បងប្អូនសូមមេត្តា share គ្រប់ត្រូលប៊ុនណាស៊ីងកលគាត់គ្រប់ត្រូលផែងវណ្ណៈបាទរិទ្ធីអែមបាទឥឡូវខ្ញុំសួរបងប្អូនចំណុចមួយទៀតក្នុងបងប្អូនអ្នកតាម Facebook តើរវាងសវណ្ណរិទ្ធីហើយនិងលោកផែងវណ្ណៈបើមានរឿងនឹងកើតឡើងតើអ្នកណាជាអ្នកឈ្នះបើក្នុងសន្ទុះមើលតើអ្នកណាអ្នកឈ្នះតើសវណ្ណរិទ្ធីអាចទៅរួចមួយផែងវណ្ណៈទេតើលោកផែងវណ្ណៈអាចទៅរួចជាមួយសវណ្ណរិទ្ធីទេអើបងប្អូនរិទ្ធីបាទឥឡូវសូមសួរ2នាទីទៀតសួរថាតើបើមានបញ្ហានឹងកើតឡើងតើសវណ្ណរិទ្ធីអាចផ្ដួលលោកផែងវណ្ណៈបានទេតើលោកផែងវណ្ណៈអាចផ្ដួលសវណ្ណរិទ្ធីបានទេតែពីរនឹងអ្នកណានេះឈ្នះណគាត់ថាផែងវណ្ណៈអ្នកឈ្នះផែងវណ្ណៈអ្នកឈ្នះនេះតឹងអ្នកឈ្នះហេផែងវណ្ណៈអ្នកឈ្នះប៊ុនណាស៊ីងកលបងវណ្ណៈលោកផែងវណ្ណៈជាអ្នកឈ្នះអបើពេលណាបើបែបតណាបងប្អូនបងសួររិទ្ធីអ្នកឈ្នះអបងអាឌីឈ្នះមេធាវីមានបងប្អូនអ្នកណាឈ្នះទៀតផែងវណ្ណៈអ្នកឈ្នះបងឧត្តមអ្នកណាអ្នកឈ្នះអូឡើងចិត្តដល់300នាក់បងចិត្តដល់300នាក់បងប្អូនចិត្តដល់300នាក់បាទផែងវណ្ណៈជាអ្នកឈ្នះឈ្នះរិទ្ធីឈ្នះរិទ្ធីអ្នកឈ្នះវណ្ណៈអ្នកឈ្នះផែងវណ្ណៈគ្រប់300ហើយអូនៅសល់2នាក់ទៀតគ្រប់300នាក់303នាក់បងប្អូន303នាក់ហើយ303នាក់បងប្អូនបាទ304នាក់បងប្អូន311នាក់បងប្អូនឥឡូវខ្ញុំនិយាយពីរឿងខ្នងបន្តិចខ្ញុំវិភាគរឿងខ្នងខ្ញុំវិភាគរឿងខ្នងបន្តិចហើយខ្នងហើយនឹងអ្នកណាខ្នងក្រាស់ជាងអ្នកណាខ្នងស្ដើងជាងហើយខ្ញុំនិយាយបងប្អូនពិចារណាមើលទៅសម្ដីខ្ញុំនិយាយគឺអត់ខុសទេហើយអត់ខ្ញុំអត់មានលុបទេវីដេអូនេះអត់មានលុបទេតែខ្ញុំនិយាយសាច់ការតនុយប៉ុណ្ណេះអត់មានរឿងលុបវីដេអូហ្នឹងទេបាទ300នាក់ហើយ316នាក់ហើយបាទ300បាទអរគុណឥឡូវប៉ុណ្ណឹងសិនបងប្អូនចូលដល់សាច់រឿងយើងនិយាយពីរឿងខ្នងអាមិញខ្ញុំនិយាយពីរឿងខ្នងសវណ្ណរិទ្ធីនិងខ្នងសវណ្ណរិទ្ធីប្អូនសវណ្ណរិទ្ធីនិងខ្នងលោកផែងវណ្ណៈអ្នកណាក្រាស់ជាងអ្នកណាស្ដើងជាងបើនិយាយពីខ្នងក្រាស់គឺលោកផែងវណ្ណៈព្រោះលោកផែងវណ្ណៈគីឡូប្រហែលចូល8គីឡូ8ហើយខ្នងធំជាងណាបើនិយាយពីខ្នងគឺខ្នងលោកផែងវណ្ណៈធំជាងហើយបើនិយាយពីគីឡូវិញចូលគីឡូ8ណាហើយសវណ្ណរិទ្ធីគីឡូ40ជាងទេបើនិយាយពីគីឡូមនុស្សណាគីឡូបើគីឡូសវណ្ណរិទ្ធីរៀងស្ដើងគីឡូប្រហែលជាខ្ទង់48អីទេ48ឬក៏50អីទេ50គីឡូសវណ្ណរិទ្ធីនេះគឺ50អាហ្នឹងបើយើងនិយាយពីអវយវៈ នេះយើងនិយាយអំពីអវយវៈសិន ព្រោះយើងវិភាគឲ្យលំអិត។ យើងមើលខ្នងលោកផែងវណ្ណៈក្រាស់ជាង មើលខ្នងផែងវណ្ណៈ គាត់ដើរមានដបងណា មានដូចទេប្រណរោអញ្ចឹង ហើយខ្នងរៀងក្រាស់ ហើយខ្មៅ ហើយខ្នងក្រាស់ ហើយគីឡូធ្ងន់ជាងណា ខ្នងក្រាស់។ ហើយបើសវណ្ណធី គីឡូគ្នារៀងល្អិត គីឡូគ្នាប្រហែលជាខ្ទង់48ឬ52អីទេ ហើយខ្នងស្ដើងជាង អានេះបើយើងនិយាយអំពីគេហៅថារាងកាយដែលធម្មជាតិផ្ដល់ឲ្យណា បើយើងនិយាយអំពីអាហ្នឹង យើងនិយាយអំពីខ្នង ហើយបងប្អូនក៏យល់ស្របតាមខ្ញុំទេ ខ្នងលោកផៃវណ្ណៈក្រាស់ណា ក្រាស់ដោយសារខ្នងគាត់មានធំ។ អានេះយើងអត់តនិយាយពីរឿងខ្នងតយោ រឿងខ្សែ រឿងប៉ាក់ រឿងពួកអីអត់ទេ និយាយពីរឿងរាងកាយ និយាយពីអវយវៈណា។ អវយវៈហ្នឹងគឺខ្នងលោកផៃវណ្ណៈហ្នឹងក្រាស់ជាង ហើយខ្មៅជាង ហើយគីឡូក៏ធ្ងន់ជាងដែរ ហើយបើសវណ្ណធីរៀងសជាង ហើយស្ដើងជាង គីឡូ50ជាង។ អញ្ចឹងបើប្រៀបធៀបទៅខ្នង និយាយពីខ្នងក្រាស់ ចាញ់លោកផៃវណ្ណាហើយ ចាញ់លោកផៃវណ្ណាហើយ ព្រោះឥឡូវបងប្អូនយល់ស្របតាមខ្ញុំអញ្ចឹងហ៎។ តែបើសបសរៀងចាញ់សវណ្ណធីហើយ អាហ្នឹងខ្ញុំនិយាយអំពីរាងកាយមកតួខ្លួន រាងកាយ បងប្អូនយល់ស្របតាមសារមន្ធានទេ? តែសារមន្ធានវិភាគហ្នឹង វិភាគរាងកាយមួយសិនណា។ ហេបងប្អូនជឿតែបងកុំអូកាឡា អើបើនិយាយអំពីរិទ្ធី បើនិយាយពីខ្នងតាមផ្លូវច្បាប់ យើងនិយាយផ្លូវច្បាប់ ដូចជារាល់ថ្ងៃ បើសិនជារិទ្ធីទៅពឹងលីហួរ រាល់ថ្ងៃរិទ្ធីធ្វើការមួយលីហួរ នៅមួយកូនលីហួរណា នៅកន្លែង ពីព្រោះខ្ញុំដឹងព័ត៌មានច្បាស់ហ្នឹង គឺដឹងឡុងសារវ័ន កីឡាករឡុងសារវ័ននោះធ្លាប់ទៅធ្វើសន្តិសុខយាមនៅកន្លែងសវណ្ណធីធ្វើការហ្នឹង គឺថាកន្លែងលីហួរគាត់ជាមួយកូនលីហួរហ្នឹង គឺគេមានកន្លែងសន្តិសុខ កន្លែងគេមានស្អីផ្ញើឡានផ្ញើអីប្រចាំឡានចាំអី នៅផ្លូវជាសភារាហ្នឹង។ អាហ្នឹងខ្ញុំយោងតាមព័ត៌មានឡុងសារវ័នថាធ្លាប់ឃើញ TV ស្បុកទៅធ្វើការហ្នឹង។ អញ្ចឹងបើពឹងលីហួរ បើសិនជាពឹងលីហួរ បើសិនជាលីហួរលូកដៃ បើទោះបីគាត់សទ្ធិលុយក៏ដោយ ស្ដាច់លុយក៏ដោយ ធម្មតាអ្នក business គេអត់ត្រូវការខ្លួនគេមកលោកលំរឿងបញ្ហាហ្នឹងទេ បើនិយាយពីលុយ ប៉ុន្តែបើលីហួរលូកដៃការងាររឿងហ្នឹង បើកូនលីហួរលូកដៃជួយសវណ្ណធី បើសិនជារឿងដែលខុស បើសិនសវណ្ណធីខុស លីហួរលូកដៃ អានេះបើសម្រាប់លោកផៃមណាទេណា សម្រាប់លោកផៃមណា តែសម្រាប់សានមន្ធឿនដូចជាមិនអញើទេ។ បើសម្រាប់សានមន្ធឿនវិញ កុំថាឡើយកូនលីហួរក៏ដោយ ក៏សានមន្ធឿនអត់មានអីត្រូវញើតត្រូវខ្លាចទេ ទោះបើអ្នកឯងមានតែឯងទៅ ខ្ញុំក្រតែខ្ញុំទៅ បើអ្នកឯងខុស អ្នកឯងត្រូវទទួលចំពោះផ្លូវច្បាប់។ បើនិយាយពីផ្លូវច្បាប់ កុំនិយាយរឿងលុយ កុំនិយាយរឿងស្គាល់អ្នកឯងស្គាល់អីអញ្ចឹង។ ឧទាហរណ៍ បើរិទ្ធីគេអាងលីហួរនៅពីក្រោយ ឧទាហរណ៍ទេ និយាយពីឧទាហរណ៍ឧបមា ឧទាហរណ៍ថារិទ្ធីមានលីហួរនៅពីក្រោយ ឧបមាថាមានកូនលីហួរអីចឹងទៅ រឿងអីចឹងទៅ រឿងចេញមុខកាងអីទៅ អាហ្នឹងក៏បើខុស បើសវណ្ណធីខុស អាហ្នឹងវាខូច credit ទេ វាខូច credit របស់គេ។ មានន័យថាបងប្អូនយល់ credit ទេ? បើកាលណាមនុស្សយើង បងប្អូនត្រូវយល់ពាក្យ credit បើកាលណាយើងអស់ credit ក្រេវាបាក់ឌិតកាត់ យើងទៅឌិតទៅវាលស្មៅណា អាហ្នឹងយើងនិយាយចឹង ស្គាល់ពាក្យ credit មនុស្សទៅអស់ credit បើអស់ credit យើងទៅរកតាមសួន តាមវាលស្មៅ តាមវាលស្រែ ក៏យើងអាចព្រៃភ្នំទៅក៏ឌិតបានដែរ អាហ្នឹងបើនិយាយពី credit។ ហើយបើនិយាយពី credit break name system វាគឺជាឈ្មោះមួយ ដូចជា made in Japan។ Made in America USA Made in កូរ៉េខាងជើងធ្វើមីស៊ីល Made in វៀតណាម Made in Thailand អញ្ចឹងទៅ។ អាហ្នឹងនិយាយពីពាក្យ system ហើយនឹង brand name credit។ ហើយបើយើងនិយាយពី credit ថ្ងៃ14កុម្ភៈ បើយើងការដំបងអីចឹងទៅ ឪពុកយើងមិនបានរៀបចំក្រេឲ្យ វាថ្ងៃផ្សំទំនេកវាបាក់ក្រេហ្នឹង បាក់ប្រាវឌិតវាមិនកើត យើងទៅរកឌិតកន្លែងបន្ទប់ទឹកអីទៅ រឿងឌិតនៅវាស្មៅអីទៅ។ អាហ្នឹងយើងនិយាយមានពីរភាសាកំ pl ែងអអញ្ចឹងរឿងហ្នឹង អា credit ត្រូវហើយ វាអស់តម្លៃ វាអស់តម្លៃហ្នឹង។ ដូចបងប្អូនខ្ញុំថា ខ្ញុំនិយាយយល់ហើយ ពាក្យ credit ហ្នឹងដូចជាយើងមានកាត ATM ដូចកាត ATM ហ្នឹង បងប្អូនខ្លះយល់ទេ? បើម៉ូរឿងតាគាត់យកតារាទៅដេក គឺគាត់ថាអញបានកាត ATM យោងបានកាត ATM ហ្នឹង។ បងប្អូនដែលឃើញកាត ATM កាតគេហៅ credit ណា អាកាត credit ណា បងប្អូនយល់ពី credit ណា? អា credit ហ្នឹងវាអញអស់ credit បាត់ហ៎ អស់តម្លៃបាត់ អាកាតហ្នឹងវាអស់លុយបាត់ កោសវាមិនចេញ។ បងប្អូនដែលឃើញកាត ACLEDA គេដាក់ ATM តាមពិតពាក្យហ្នឹងមកពីពាក្យតាអឹម តាអឹមហ្នឹងមានថាគាត់យកតារាទៅដេកចឹងទៅ គាត់អវយវៈគាត់រួមរយៈអង្កើតអីចឹងទៅ គាត់មិនបានវាយដាត ពេលគាត់វាយដាតគាត់កោសកាត ATM។ អញ្ចឹងម៉ូចាស់ចាស់អ្នកមានលុយគេប្រើភាសាហ្នឹងហើយ អាតាអឹម តាអឹម គេហៅតាអឹម តាអឹម តាអឹម អញបានយកមិញបានកាត ATM យក។ បើយើងយកពីកោសកោសកាតទូរស័ព្ទ អាកោសកាតបញ្ចូលលុយហ្នឹង យើងមិនកោសខ្វោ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 អញ្ចឹងណា យើងមិនកោសខ្វោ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 អញ្ចឹងហើយ។ បើកាត ATM យើងដឹងហើយ ដូចយើងអ្នកធ្វើការលោកគ្រូអ្នកគ្រូអញ្ចឹង ឥឡូវគេបញ្ចូលលុយមន្ត្រីចូលវត្ត គេមិនបើកពីធនាគារ ACLEDA ហើយយើងមិនមានកាត ATM។ បងប្អូនដែលធ្លាប់ឮ ATM ទេ? អា ATM ហ្នឹងបើនិយាយម៉ូអ្នកដែលរកស្រី ម៉ូស្រី ម៉ូឪយ៉ែម ម៉ូម៉ែយ៉ែម គេនិយាយគេយល់ចាំមិនជំមិញកាត ATM ហ្មង អញពីមុនឃើញស្រីខឹងក្តោ ដល់ពេលឥឡូវទៅជាក្តោ ពីមុនខឹងក្តោ និយាយចំខឹងក្តោ ឥឡូវទៅជាពីមុនក្តោខឹង ឥឡូវទៅជាខឹងក្តោវិញ។ អើបានអីហ៎ មិនបានកាត ATM អាហ្នឹងគេហៅវ៉ៃដាតតាតាដែលគាត់រត់រួចថ្មិញ គាត់ដាក់អញ្ចឹងទៅបាន ញុលញុលទៅណាចឹងចឹងចឹងទៅ។ អាហ្នឹងម៉ូសម្រាប់អ្នករកស្រី ដែលថារកស្រីអញ្ចឹងទៅ ប្រពន្ធគាត់ចាស់ចាស់ គាត់មកពីអាមេរិក គាត់មកពីបារាំងអីចឹងទៅ គាត់មករអញ្ចឹងទៅ អាហ្នឹងគេហៅ ATM ហើយ។ credit ដូចខ្ញុំបញ្យល់ប្រាប់ហើយ អញ្ចឹងបងប្អូនទៅយល់ ទៅយល់អាហ្នឹង ពាក្យហ្នឹងអ្នកខ្លះអត់យល់ទេ អត់យល់ទេ។ ហើយយើងនិយាយអំពីអ្នករុស្ស៊ី ដូចរឿងសវណ្ណធីអញ្ចឹង បើសិនជាកូនលីហូលោកដៃ លីហូលោកដៃអញ្ចឹង វាខូច credit គេអត់រឿងដែលខុសហើយយើងលូកដៃ អាហ្នឹងបើរឿងខុសលូកដៃ អាហ្នឹងអត់ត្រូវ វាខូច credit ខូចគេ។ អ្នករុស្ស៊ីចំណាំអ្នក business កាលណាអ្នក business គឺគេគិតអំពីលក់ចេញទិញចូល អ្នក business គេគិតអំពីកិត្តិយសរបស់គេ គេគិតអំពី brand name របស់គេ គេគិតអំពី system របស់គេណា។ បើយើងនិយាយអំពីលោកផែងវណ្ណៈ លោកផែងវណ្ណៈ បងប្អូននឹងឈ្មោះគាត់ក៏ឈ្មោះគាត់ផែង បងប្អូនដែលលើកំផែង កំផែងចិន វណ្ណៈ វណ្ណៈគឺជាវណ្ណៈស្នេហ៍ អូនរឹសវណ្ណៈណា រឹងដូចកំផែង រឹងដូចកំផែងហ្នឹងឯង ផែងវណ្ណៈឈ្មោះគាត់នេះ ផែងរឹង រឹងមាំ។ បើនិយាយពីឈ្មោះ រិទ្ធីក៏ដូចគ្នាដែរ សុវណ្ណ សុវណ្ណភូមិ រិទ្ធីគឺរិទ្ធបារមីអំណាចអញ្ចឹង សុវណ្ណ សុវណ្ណប្រែថាមាស សុវណ្ណ សុវណ្ណប្រែថាមាស មាស មាសដោយសារមធានពាក់អញ្ចឹងនេះ ផ្លាកដៃមកតឡឹងជាងអញ្ចឹងណា តែផ្លាកដៃសាមធានខុសគេមកតឡឹងអញ្ចឹងទៅ។ សុវណ្ណ សុវណ្ណប្រែថាមាស។ រិទ្ធីគឺជារិទ្ធីបារមីអំណាច ដល់ពេលផែងមណៈ ផែង បងប្អូននៅលើកំផែងចិនណា កំផែងចិនក៏ជាប់វត្ថុអច្ឆរិយៈដែរ កំផែងចិនរឹងដូចកំផែង ផែងមណៈ វណ្ណៈគឺជាតកូលមួយដែលខ្ពង់ខ្ពស់អីចឹងទៅ ដូចខ្ពស់នៅដើមផ្នោតអីចឹងទៅ បាទ ហើយមកនិយាយពីរឿង បើនិយាយពីរឿងលោកផែងវណ្ណៈ បើតាមយោងតាមសម្ដីគាត់ចេញតាម Facebook គាត់មិនដែលយកទូនីតិមកអួតប្រាប់គេថាគាត់នឹងយកខ្នងអ្នកនេះមកអួត អាងអ្នកធំនេះនៅពីក្រោយ អាងអ្នកនោះនៅពីក្រោយ គឺមិនដែលនិយាយទេលោកផែងវណ្ណៈ។ អាហ្នឹងយើងទទួលស្គាល់គាត់ គឺគាត់ចូលចិត្តនិយាយត្រង់ត្រង់អញ្ចឹងណា បាទ គាត់ក៏ល្បីមួយរូបដែរ ប៉ុន្តែរឿងហ្នឹង បើសិនជាចង់ខ្លាំងរៀងខ្លួន ប៉ុន្តែរឿងហ្នឹងវាបាក់ដែរ មានសាច់ខ្លែមទេអូន? មានសាច់ខ្លែមទេ រឿងហ្នឹងវាបាក់ដែរ បើបាក់ដែរយ៉ាងម៉េច? លោកផៃម្នាក់នៅថៃឡើយ មិនទាន់មកវិញទេ វាបាក់ដែររឿងហ្នឹង។ ចុះអូនមានសាច់ខ្លែមទេអូនណា? មានអីខ្លែមទេអូន? រឿងហ្នឹងវាបាក់ដែរ ទៅតិចណាវិញ ជប់ មានអីខ្លែមអូនចាក់នៅវិញ មានអីដាក់បុកទេអូន? បុកសុំបុកទេ បុកយើងតិចមក រឿងហ្នឹងវាបាក់ដែរ វាបាក់ដែរ ឥឡូវឮថាវាបាក់ដែរ ហើយខ្ញុំនេះក៏បាក់ដែរ បាក់រឿងរស់សាច់ខ្លែមដែរព្រឹកហ្នឹង មើលគេមលីជួយនិយាយទីមក រឿងហ្នឹងវាពិបាក មានសាច់ខ្លែមទេអូន? តែមកសាមានលក់ទេ មានសាច់ជូរឆាហ្នឹង ធ្វើម៉េចដាក់ឲ្យតិចមកវិញ តន់ខ្លះស៊ីមួយសិន តន់ចាក់ផង អេបងប្អូននៅវិភាគលេខចេញមិន បើមិនទាន់ដាក់បានដាក់មួយផង រឿងវាបាក់ រឿងវាអត់សាច់ខ្លែម ប៉ុន្តែលោកផែងមណៈ បងប្អូនឃើញគាត់និយាយម្ដងម្ដង គាត់មិនដែលថាគាត់នឹងយកឈ្មោះអ្នកធំ ហើយគាត់ស្អប់ណាអ្នកណាយកឈ្មោះអ្នកធំមកប្រើ បានមកណា អានេះមកមានទឹកដូងទៀតណា អត់មានទឹកដូងអីទេ អត់ចេកទេ អត់ល្អណា រឿងហ្នឹងវាពិបាកដែរ បាក់ថាពលលោកផៃមណៈ មនុស្សគាត់គឺជាមនុស្សម្នាក់ដែលគាត់ធ្លាប់ចេញឃ្លីប គាត់អត់ដែលទៅថតរូបមួយអ្នកធំទៅអួតទៅអាងថាខ្ញុំស្គាល់មន្ត្រីនេះ ស្គាល់អ្នកមានអំណាចនេះ ស្គាល់បកពួកនេះ ស្គាល់អី គាត់អត់ទេ ហើយមនុស្សគាត់ស្រឡាញ់អ្វីដែលយុត្តិធម៌ ហើយរឿងដែលគាត់និយាយភាគច្រើនត្រូវតែដោះស្រាយចេញ ត្រូវតែដោះស្រាយចេញ សំបីនៅក្នុងជួរមន្ត្រី សំបីជួរនៅក្នុងមន្ត្រីមួយចំនួនដែលធ្វើខុស គេហៅថាធ្វើឲ្យមិនខូចប្រយោជន៍ថ្នាក់ដឹកនាំនោះ ក៏លោកផៃមណៈរិះគន់ក្នុងន័យស្ថាបនា ក៏មន្ត្រីនឹងកែដែរ ហើយតែគាត់ចេញរិះគន់ហើយ ថ្នាក់លើស្ដាប់គាត់ដែរ ស្ដាប់គាត់ជាងអ្នកកសែតទេ ស្ដាប់គាត់ជាងសានមន្ទឿនទេ។ បើលោកផែងមណៈគាត់ចេញនិយាយរឿងអីមួយតែមន្ត្រីហ្នឹងវាខូច វាធ្វើបាបហើយបាត់សម្លេងឆ្នោត ទៅដល់អាមន្ត្រីថ្នាក់ក្រោមនេះវាបលឹមបលំសុំកលុំនេះ តែគាត់វាយពុប គឺមន្ត្រីហ្នឹងគឺថារួញកញ្ញង់ដែរ ហើយត្រូវតែសាររើដែរណា។ គាត់មានឥទ្ធិពលជាងអ្នកកសែតទេកុំនិយាយសរសើរដែរដោយសារអីមានបងប្អូនអ្នកលេង Facebook គ្រប់គ្រងគាត់គ្រប់គ្រងគាត់គ្រប់គ្រងគាត់ភ័យមណាអ្នកគ្រប់គ្រងច្រើនណាហើយអ្នកធំស្ដាប់គាត់ច្រើនណាមន្ត្រីថ្នាក់លើតែគាត់និយាយកន្លែងណាមួយលោកភ័យមណាតែគាត់និយាយល្អជាង K01 ទៀតភ័យមណានឹង K01 ភ័យមណានិយាយល្អជាងណាមែនទេបងប្អូនភ័យមណាបើ K01 និយាយគេអត់សូវស្ដាប់ប៉ុន្មានទេណាដល់និយាយទៅចងៀងចងាងអីចឹងទៅប៉ុន្តែបើភ័យមណានិយាយអ្នកកសែតដោយសារមុនធឿននេះគេអត់ស្ដាប់ទេណាឥឡូវគេអត់ស្ដាប់ទេតែបើភ័យមណានិយាយណាបើភ័យមណានិយាយគេស្ដាប់ហ៎ហើយមន្ត្រីនឹងកែមកហើយមន្ត្រីណាដូចគាត់ដោះស្រាយរឿងបញ្ហារឿងឡានអាព្រុសនៅបាត់បងអាព្រុសនៅបាត់បងអាព្រុសគាត់ដោះស្រាយបានរបស់គាត់គាត់ដោះស្រាយបានរឿងអាព្រុសគាត់ដោះស្រាយបានហើយរឿងអីសម្បីតែខណ្ឌច័ន្ទសុផលក៏ញាក់សាច់បោះលោកភ័យវណ្ណៈដែរណែហើយភ័យវណ្ណៈនិយាយល្អជាង K01 និយាយល្អជាងនិយាយល្អជាងបងប្អូនលោកភ័យវណ្ណៈនិយាយល្អជាងលោក K01 និយាយល្អជាងលោក K01 ណាលោកភ័យវណ្ណៈនិយាយល្អជាង K01 និយាយល្អជាងK01 គាត់ជាចាងវាងហើយគាត់មាន K0 ប្រមាណ0ប្រមាណ097 98ប៉ុន្តែបានតែប្រសេចប្រសាចតាមផ្លូវឯណាតែលោកភ័យវណ្ណៈនិយាយល្អជាង K01 ល្អជាងនិយាយល្អជាង K01 ល្អជាងណានិយាយល្អជាង K01 និយាយល្អជាង K01 K01 បានឆ្វេងឆ្វាយចាស់តុកទេអីបានបាទត្រាំម៉ាបាននេះណាភ័យវណ្ណៈដាក់មួយដឹងមួយសម្បីតែមន្ត្រីតុលាការក៏ដោយរឿងមន្ត្រីសូយកដីខណ្ឌសីកែវក៏ញាក់សាច់របស់ភ័យវណ្ណៈមិនបានទេណាទោះបីគាត់មិនមែនអ្នកកសែតក៏ដោយណាប៉ុន្តែគាត់ជាប្រជាជនសាមញ្ញធម្មតាទេគាត់ជាប្រជាជនធម្មតាសាមញ្ញធម្មតាទេណាណាគឺគាត់ដូចតឡាការមុខដៃអញ្ចឹងណាគាត់ជួយរកប្រជាប្រដ្ឋរកយុត្តិធម៌ណាហើយបើថាឲ្យលោកភ័យវណ្ណៈសវណ្ណធីបាក់បើថាទប់អីចឹងពិបាកទប់យ៉ាងដូចខ្ញុំនិយាយអ្នកកសែតមួយចំនួនគេមិនស្ដាប់ផងគេស្ដាប់ភ័យវណ្ណៈអ្នកនិយាយទូទួឲ្យគេមិនស្ដាប់ផងភ័យវណ្ណៈនិយាយល្អជាង K01 និយាយល្អជាងណាគេស្រឡាញ់គាត់រកយុត្តិធម៌ឲ្យអ្នកក្រឲ្យអ្នកជនរងគ្រោះតាំងពីមន្ត្រីប៉ូលីសតាំងពីប្រជាប្រដ្ឋតាំងពីអីណាអត់បានទេហើយខ្ញុំអីកុំប្រៀបធៀបមួយបងភ័យវណ្ណៈតើរួចទេណាទោះបីលោកចាងវាង30ធឿនក៏ដោយប្រៀបធៀបមួយលោកភ័យវណ្ណៈអត់បានទេទៅមិនរួចទេបើខ្ញុំមិនអត់ហ៊ានទេមិនហ៊ានប៉ះទេមិនហ៊ានទេខ្ញុំនិយាយត្រង់អត់ហ៊ានទេទីតាមបានដាក់មកកំប៉ុងណាបងប្អូនស៊ីបុកឡើយណាស៊ីបុកណាស៊ីបុកណាស៊ីបុកណាសំបីតែខ្ញុំក៏មិនហ៊ានដែរទោះបីគីឡូខ្ញុំស្មើគាត់គីឡូខ្ញុំក៏រៀង78ដែរ ខ្នងក៏ក្រាស់ប្រហែលគ្នាដែរខ្ញុំមិនហ៊ានផងហ៊ានទេណាអូនិយាយពីរឿងសវណ្ណធីតែសវណ្ណធីក៏ល្អដែរគ្នាក៏ផ្សាយព័ត៌មានជូនប្រជាពលរដ្ឋយើងទាំងយប់ទាំងថ្ងៃដែរគ្នាក៏ល្អដែរតែនៅគ្នាវាគីឡូវាតូចជាងគីឡូវាគ្នា50ជាងគ្នា50ជាងណាគ្នា50ជាងណាគ្នា50ជាងហើយចៅអូនឯងចាំខមមិនអីទៀតបើអញនិយាយប្រាប់ថាអញមិនហ៊ានណាទៅនិយាយហ៎នៅតែប្រើពាក្យសម្ដីចឹងណាអាអ្នកខមមិនស្អីណាជនសុខានេះហើយលឺអញនិយាយប្រាប់ថាអញមិនហ៊ានទេអាភ្លើហើយដឹងថាអញនៅល្បីអញអាភ្លើអញនិយាយអញមិនទៅនិយាយប៉ះពាល់ណាអាភ្លើបើថាភ្លើឯងបញ្ចូលមើលស្អីមកអាចឈួតឯងឈួតអញឈួតស្អីឯងមិនខ្លាចទេអាស្អីណាអាចចូលមកប្លុកក្បាលឲ្យចោលអាចចុយម្រាយចុយមិនមើលឯងបកាច់ទៅចុយម្រាយដូចម៉ែទៅអាចចុយមកវ៉ែចុយម្រាយឡើយអញទៅខ្លាចអាណាខ្លាចឯងហើយមកចូលខមមិននៅភេកឯងឲ្យភ្លើមែនហើយចូលចាក់ភ្លៀងឲ្យចុយម្រាយឥឡូវអញយកជៀនគប់ឯងមកយ៉ាស់ក្បាលឥឡូវក៏ដូចមកអាភ្លើទៅណាបាត់អាចុយម្រាយហ្នឹងអញទិញសាច់គោ2គីឡូគប់ក្បាលឯងផុសឥឡូវណាគប់ជៀនយកមកតលឹងអញគប់ក្បាលឯងមកឥឡូវអញដល់ជៀនគប់មើលអញបើឯងមកចូលមើលទៅឯងបកាច់ទៅងាប់ទៅអាចត្រូវអាចងាប់អានផ្ទះបាញ់ចុះឯងមិនមើលទេឯងចាំមកឈួតម៉ែឯងពូឯងឈួតអាចចំគួតឪឯងឈួតពូឯងឈួតអាចចុយម្រាយចូលមកដូចមកអាភ្លើគេមើល3 400នាក់គេកំពុងស្ដាប់ជក់ចិត្តដិតអារម្មណ៍ចងប់ចូលមកឈួតក៏ដូចមកអាចចំគួតអញយកសាច់គោទិញសាច់គោ3គីឡូគប់ក្បាលចុយម៉ែនោះអូនទិញសាច់គោ3គីឡូគប់ក្បាលហ្នឹងហ្មងអញយកមាសមកតឡឹងគប់ក្បាលឲ្យចោលអញមើលអញអត់បានទិញ iPhone 7គប់ក្បាលឲ្យយ៉ាស់ឥឡូវអូនឯងទៅទិញសាច់គោ3គីឡូគប់ក្បាលមួយនឹងចេញពីពេកឈួតអាចចំគួតភេកអញឯងមិនជាឲ្យចូលមើលប្រទេសប្រាទេឯងនិយាយត្រង់គីឡូឯងអន់ចឹងឯងទៅមើលភេកគីឡូអា K01 ទៅមើលភេកពួកអាស្អីផ្សេងទៅក៏មើលភេកអញគីឡូឯង1រៀលអញគប់ទិញសាច់គោ3គីឡូគប់ក្បាលឯងពងភ្នែកឥឡូវណានេះអញនៅក្បែរគប់ខ្សែកអញគប់ដែរមកតលឹកគប់បាទតទៀតបងប្អូនចូលមកភ្លើអូហើយរៀននៅសាលាណាហើយចេះជាងអញប្រមាធ្វើតុកមូលមួយអញមើលគេនិយាយត្រឹមត្រូវនេះអត់នេះមកអាឡប់ឈួតពូឯងមកឈួតឪឯងឈួតអាចុយម្រាយអញនិយាយយើងក្រោយហ៎ឯងមើលទៅមិនមើលអីទៅក្តោយឯងទៅម៉ែឯងហ្មងអញឡើងពិភពគុណមួយទេតាអញខ្លាចពួកឯងមកភ្លើនៅខ្មែរអញគប់មាសមក3តលឹងគប់ឯងឲ្យរើសយកទៅលក់ចាយឡើងឯងក៏ភ្លើមកអញបាទចូលសាច់រឿងវិញបងប្អូនហើយបើអញចេញវិភាគនឹងអញទៅខ្លាចអាណាប៉ុន្តែអញចេះតែដាក់ខ្លួនទៅហ៎បើអញចេញវិភាគអញទៅខ្លាចអាណាអូអញទៅខ្លាចអា TV Facebook អូអញទៅខ្លាចផៃវណ្ណៈបើអញចេញនិយាយអញទៅខ្លាចអាណាហើយស្គាល់អញស្ដាងពេកហ៎ពុកឲ្យមានសាច់ខ្លែមផងហ៎ យើងនិយាយតទៀតគាត់ថាសវណ្ណិធីក៏រៀងរឹកដែរនិយាយចំទៅសវណ្ណិធីហ្នឹងក៏រៀងនិយាយចំម៉ាត់បដោយទៅក៏រៀងពេលមានបានតិចក៏រៀងរឹកសម្ដីរៀងថ្លោះទៅលើមនុស្សចាស់ដែរនេះនិយាយត្រង់បដោយរៀងរឹករៀងមានបានតិចទៅលេងរៀងរឹកអីចឹងទៅហើយគុំថានិយាយមួយម៉ាត់នោះអ្នកកសែតទាំងអស់គុំគ្រាន់តែឯងថតជាមួយនឹងណាមេបញ្ជាការនេះឯកឧត្តមនេះកនោះអីមកផុសអីបន្លាចគេអីមិនបាច់ទេគេជួយយើងត្រូវទេតែផ្លូវត្រូវគេជួយយើងហើយកុំថាឡើយផ្កាយកុំថាឡើយលោកខែកុំថាឡើយប៉ាអិនតើអ្នកឯងខុសហើយតែប្រជាបរតថតបានឡើយគេអ្នកឯងធ្លាក់សាក់ឡើយណាបើមិនធ្លាក់សាក់ទេក៏អ្នកឯងខ្មាស់គេឡើយហ្នឹងកូនទៅរៀនខ្មាស់គេឡើយហ្នឹងឪឯងមកធ្វើគេរឿងខុសហើយដើរសន្លត់គេដើរគំរាមកំហែងកុំថាឡើយផ្កាកុំថាឡើយផ្កាយកុំថាឡើយលោកខែកុំថាឡើយប៉ាអិនកុំថាឡើយអុកញ៉ាយើងមើលអុកញ៉ាមើលអុកញ៉ាសុកប៊ុននេះទៅទាត់សាមួយឃើញគេថតកាមេរ៉ាបានខ្មាស់គេរលុយបានប្រមាណលានដុល្លារហ្នឹងខ្មាស់គេប្រធានសមាគមអ្នកវាយតម្លៃអាចនទ្របផងរឿងហ្នឹងឃើញវាធ្លាក់អញ្ចឹងណាកុំថាឡើយអ្នកឯងអុកញ៉ាមានលុយរាប់លានដុល្លារតែគេថតកាមេរ៉ាបានខ្មាស់គេចុយម្រែហ្នឹងកុំយកខ្នងអីណាមកឯងស្គាល់ផ្កាយនេះហើយស្គាល់ឯកឧត្តមកាន់នៅក្រុងនេះកាន់នៅទៅនេះមិនបាច់ទេរឿងចឹងកុំនិយាយពីរឿង ABC មកស្រែនិយាយពីរឿងអ្នកឯងធ្វើអីខុសគេមិនជួយអ្នកឯងគេជួយអ្នកឯងតែរឿងត្រូវទេតែរឿងអ្នកឯងខុសគេខ្លាចធ្លាក់សាក់បើមិនធ្លាក់សាក់ទេក៏ខ្លាចអាម៉ាស់មុខប្រជាបរតដែរចាចុយម្រែឯងជួបមកមើលអញទៅអីហើយខ្លាំងហើយមកជួបអញឥឡូវមើលអញអត់ខ្លាចឯងទេមិនអាចចុយម្រែហើយខ្លាំងហើយណាត់ជួបអញឥឡូវផ្លកសឹកបានហើយណាត់អញទៅស្ពានអាកាសក្បាលខ្នាក់ក៏បានអញត្រៀមមិនបានទេដូចមកឆ្កែហើយចាំបើអញផឹកសុំលុយម៉ែមកផឹកហើយសួរឯងតិចមើលអញខ្ញុំសុំទោសនិយាយមកចុយម្រែនេះហើយចង់វាយលើសៃវៀនក៏បានជាមួយអញហើយចង់ឡើងលើសៃវៀនមួយស្មើក៏បានដែរហើយចង់ស្អីក៏បានដែរជាមួយអញនេះអាជនសុខាម៉ែនេះចុះអញផឹកអញទៅសុំលុយម៉ែមកផឹកអញសួរឯងមើលអញទៅសុំលុយម៉ែមកផឹកអញទៅសុំលុយឪឯងមកផឹកអាចុយម្រាយហ៎អញទៅសុំលុយឪឯងមកផឹកហ៎អញទៅសុំលុយម៉ែមកផឹកហ៎ចុះឯងរៀនសាលាណាក៏ភ្លើមហើយក៏ថោកមែនអាថោកចូលមើលពេកអញហើយរៀនសាលាណាឯងចង់និយាយប្រវត្តិសាស្ត្រមែនឯងចង់និយាយអង់គ្លេសនិយាយថៃនិយាយបារាំងហើយនិយាយមើលអញហើយចង់ជំរើសវាយលើសៃវៀនក៏បានដែរមើលអញហើយចង់បើកឡានដេញបុកគ្នាក៏បានដែរមើលអញហើយចង់ផឹកដូចក៏បានដែរមើលអញនេះមកអាភ្លើចុះអញផឹកតែអញទៅក្បាលម៉ែឯងម៉ែសួរឯងតិចមើលអញផឹកលុយអញកប៉ៅអញបើថាអត់លុយណាសុំលុយអញ100 200ចាយឬមកអាភ្លើហើយមិនចង់ល្បីចំណែនចង់ល្បីគំនិតឯងខួរក្បាលឯងអន់ខួរក្បាលសម្រាមខួរក្បាលបកងអន់អញ្ចឹងកុំនិយាយមកអញណាមនុស្សឯងអញចង់និយាយជាមួយទេហ៎អញប្រាប់ថាអញវិភាគឯងមើលទៅឯងមើលឲ្យទៅអញទៅទាញក្បាលឯងមកមើលអាចុយម្រាយឆនសុខាជនសុខាម៉ែឯងនេះអញជេរឯងចឹងឯងថោកឯងអាថោកនេះមកអាចុយម្រាយឯងរៀនសាលាណាហៅទាំងគ្រូឯងមកជួបអញទៀតរៀននិយាយមកអញហើយចង់និយាយស្អីក៏បានប្រវត្តិសាស្ត្រក៏បានហើយចង់និយាយអង់គ្លេសក៏បានចង់និយាយថៃក៏បានហើយចង់និយាយបារាំងក៏បានហើយហៅទាំងគ្រូឯងសាស្ត្រាចារ្យឯងមកជួបអញទៀត។ អញទៅក្បាលម៉ែឯងហើយមើលអញបានផឹកនៅអញនិយាយមិនបានផឹកនៅហើយចូលមកខុសតគេតឯងមួយដូចមកអាឡប់អាឈួតអាចុយមរ៉ាអាស្លាប់ផ្ទះបាញ់នេះគាត់ថាភ្លើណាអត់លុយទេសុំអញតាអញឲ្យមាស 2G ទៅលក់គាត់បានលុយផឹកស៊ីដូចមកអាថោកឯងហៅទាំងគ្រូឯងមកទាំងគ្រូតាឯងហៅទាំងឈ្មោះឯងមកនិយាយមកអញសុំទោសបងប្អូននិយាយឆ្លើយតែជាមួយពួកអាចឆ្លើយខមមិនមកឆ្លើយដែរខ្ញុំនិយាយជាមួយតែអានោះអានោះឆ្លើយវាឆ្លើយយើងឆ្លើយយើងឆ្លើយដល់វាសង្គមនេះអាណាឆ្លើយយើងឆ្លើយអាណាចេញមកចរិតពីលយើងពីលអាណាចរិតចេញមកកាប់ចាក់យើងចេញមកកាប់ចាក់អាណាចរិតចេញមកបដាល់យើងបដាល់ចរិតអាណាចេញមកគ្រូបរិញ្ញាយើងនិយាយបែបគ្រូបរិញ្ញាអាណាចេះដឹងនិយាយបែបចេះដឹងហេវាចូលមកមិញមួយទៀតខមមិនមកមួយទៀតឯងជួបឯងតត់បោះកហ្នឹងឯងអានេះសង្ស័យកូនចៅអាខ្ទើយសង្ស័យកូនចៅអាខឹមវាសនានេះមកអាភ្លើគេកំពុងនិយាយរឿងសាច់ការណាសុំទោសបងប្អូនខ្ញុំនិយាយជាមួយពួកនេះឆ្លើយទេខ្ញុំសុំទោសបងប្អូនខ្ញុំនិយាយជាមួយពួកតែអាឆ្លើយទេអាឆ្លើយម្នាក់ហ្នឹងវាចូលមកឥឡូវបងប្អូនពិចារណាមើលយើងនិយាយពីរឿងហេតុនិងផលហើយយើងអត់មានទៅនិយាយម៉ៅបងប្អូនទេនិយាយតែមួយហ្នឹងហើយយើងផឹកលុយយើងហើយខ្ញុំអត់មានទៅចងការធនាគារមកផឹកអត់ក្រទេប៉ុន្តែអត់មានទៅជពាក់ធនាគារអត់មានទៅទិញឡានបងរំលោះអត់មានទៅទិញផ្ទះបងរំលោះអត់មានទៅប្របាក់បងថ្លៃតុងទីនអត់មានប្របាក់អីទេប្រពន្ធក៏មានការងារធ្វើហើយខ្ញុំក៏មានការងារធ្វើសម្ងាត់របស់ខ្ញុំមួយដែរសម្រាប់ខ្ញុំអាចដោះស្រាយគោលនយោបាយ ABC មិនស្រាយបានផឹកតងាប់ទៅវិញក៏មិនសូវអត់លុយដែរហើយសួរតែខ្ញុំខ្លាចបើខ្ញុំចេញនិយាយរឿងនេះខ្ញុំខ្លាចអញ្ចឹងខ្ញុំក៏ចង់និយាយថាសវណ្ណធីយើងជួយសាច់រឿងវិញសវណ្ណធីក៏ល្អដែរធ្លាប់ជួយសង្គមធ្លាប់អីប៉ុន្តែគាត់ថាមានលុយមានកាក់អីទៅរៀងរឹកបន្តិចនិយាយចំបដ ாய் ទៅរៀងរឹកតិចរៀងដូចថាសវណ្ណធីរៀងរឹកតិចវាអត់ត្រូវប្រើពាក្យសម្ដីមើងងាយទៅថាទៅមនុស្សចាស់ចឹងទេហើយធម្មតាលោកផៃមណៈគាត់ធម្មតានិយាយបងប្អូនដឹងប្រវត្តិផៃមណៈហើយមនុស្សគាត់មនុស្សធ្លាប់ជើងខ្លាំងដែរមិនខ្លាំងនៅក្នុងចំណោមអ្នកកសែតអន់ទេគាត់ខ្លាំងនៅក្នុងជួររដ្ឋាភិបាលដែរហើយអញ្ចឹងគាត់ស្អប់ភាពអយុត្តិធម៌នៅក្នុងសង្គមបានគាត់ដោះសាក់ចេញសុកចិត្តកាន់ Facebook ដើររកកាន់ទូរស័ព្ទលេង Facebook ដើររកយុត្តិធម៌ជួយជនស្រូតត្រង់ហើយគាត់ក៏ជាអ្នកមានម្នាក់ដែរជីវភាពគាត់មិនមែនអ្នកយ៉ាប់ទេអ្នកតែខ្មៅហើយចឹងធម្មតាគាត់ជាមន្ត្រីនៅព្រំប្រទានអតីតក្រសួងមហាផ្ទៃស័ក5ដែរអញ្ចឹងគាត់ធម្មតាតែសំណួរដែលសួរថាណារឿងសួរគាត់ធ្វើការអីចឹងទៅដូចបងប្អូនបានមើលខមមិនហើយអាហ្នឹងដែលគាត់ឆេះដុំខ្លាំងហ្នឹងដែលគាត់ឆេះដុំខ្លាំងហ្នឹងហើយបើថាយើងអ្នកកសែតសាមញ្ញទេយើងចង់និយាយថាយើងគ្មានអីអស្ចារ្យទេខ្ញុំនិយាយតែប៉ុណ្្នឹងប្រហែលខ្ញុំផងខ្ញុំមិនហ៊ាននិយាយផងនិយាយតែប៉ុណ្្នឹងប្រហែលខ្ញុំមិននិយាយផងខ្ញុំសុខចិត្តមិននិយាយបណ្ដោយសង្គមបងប្អូនដឹងហើយ ពេលខ្លះជាបងប្អូនខ្ញុំមិននិយាយទេខ្ញុំមិនចង់និយាយបានគាត់ថាសង្គមយើងបងប្អូនដឹងហើយតែប្រហែលខ្ញុំមិនហ៊ាននិយាយផងហើយប្រហែលខ្ញុំមិនដែលទៅដើរធ្វើចរាចរណ៍ឆ្វេងឆ្វាចខ្ញុំមិនដើរទៅថតអីចឹងទៅវាខ្លាចប៉ះពាល់គេចឹងវារឿងរ៉ាវសញ្ចឹងអង្គុយផឹកទៅសុខចិត្តលក់មាស 2G ទៀតទៅបែរគាត់ថារដ្ឋីមនុស្សវាក៏ល្អដែរខ្ញុំស្គាល់វាមនុស្សវាក៏ពីមុនវាស្លូតបូតដែរវាស្លូតបូតប៉ុន្តែគ្រាន់តែពេលចាប់វាមានលុយមានកាក់ដើមមួយនេះរៀងមានលុយមានកាក់ទៅវារៀងអាចធ្វើចរិតអ្នកមានអាហ្នឹងវាមិនដឹងថាយ៉ាងម៉េចដែរអាហ្នឹងគ្រាន់តែថាដូចគ្រាន់តែពេលខ្លះដូចខ្ញុំនិយាយចឹងខ្ញុំមិនចង់និយាយប៉ះពាល់បងសវណ្ណធីហើយខ្ញុំក៏មិនចង់និយាយប៉ះពាល់លោកផៃមិនដែរប៉ុន្តែគាត់នឹងគិតថារឿងហ្នឹងវាសិតតែរឿងអាចនិយាយគ្នាបានហើយបើនិយាយឲ្យចំទៅបើពឹងខ្នងខ្ញុំហ៊ាននិយាយតែមិនឈ្នះផៃមិនណាទេបើនិយាយពីរឿងខ្សែតយោអីមិនឈ្នះផៃមិនណាទេនិយាយប៉ុណ្ណឹងទៅវាខ្លាចតែអ្នកថ្នាក់លើគេទប់មិនឲ្យផៃមិនណាឲ្យសម្របសម្រួលគ្នាទេនិយាយគ្នាទៅហើយពេលខ្លះយើងក៏ប្រើពាក្យសម្ដីយើងអ្នកកសែតពេលខ្លះយើងក៏ដូចខ្ញុំអញ្ចឹងអ្នកខ្លះយើងឆ្លើយមកខ្ញុំដែរបើខ្ញុំមិនចង់និយាយអ្នកកសែតខ្លះអត់គោរពលោកចាងវាងថាលោកចាងវាងចាស់ព្រឹទ្ធាចារ្យអត់ចង់និយាយចឹងណាខ្លះរៀងអ្នកកសែតមួយចំនួនក៏មានលុយមានកាក់ឯរឿងរឹករៀងឆ្លើយដែរនិយាយត្រង់ប៉ុណ្ណោះខ្ញុំនិយាយមិនខ្លាចទេត្រឹមអ្នកកសែតស្រុកខ្មែរខ្ញុំមិនខ្លាចទេតែខ្ញុំវាមិនចង់និយាយប៉ះពាល់ទៅលើបុគ្គលណាទេតែខ្ញុំចង់ឲ្យបងប្អូនមានវេទិកានិយាយបានច្រើនជាងអានេះខ្ញុំនិយាយឲ្យចង់បដ ாய் ទៅខ្ញុំមិនចង់និយាយប៉ះពាល់អ្នកណាទេ